ចឹងបើមនុស្សបរិបូរដោយភាពអាត្មានិយមនឹងច្រើនពេកសង្គមនឹងវារលាយដោយឯងឯងគឺមនុស្សសម្រាប់មនុស្សហ្នឹងឯងមនុស្សលែងជួយមនុស្សមនុស្សសម្រាប់មនុស្សចឹងដើម្បីការពារមនុស្សសម្រាប់មនុស្សមនុស្សរំលាយមនុស្សមានតែមនុស្សបង្កើតឲ្យបាននៅសង្ឃធម៌រវាងមនុស្សនិងមនុស្សឲ្យច្រើនលោកទាំងឡាយគិតណាបើមនុស្សបាត់បង់នឹងសិលធម៌ជួយគ្នារវាងគ្នានឹងគ្នារវាងមនុស្សនិងមនុស្សមានភាពយោគយល់អធិស្ឋានគ្នារវាងមនុស្សនិងមនុស្សទេគឺមនុស្សមិននៅសល់ទៀតទេផែនដីហ្នឹងទុកឲ្យសត្វគោសត្វក្របីសត្វឆ្លុះសត្វប្រើសនៅហើយអញ្ចឹងគឺថាដើម្បីជៀសវាងភាពអន្តរាយរបស់មនុស្សនិងមនុស្សគឺថាមនុស្សព្យាយាមបង្កើតនូវសិលធម៌ក្រមសិលធម៌ជាពិសេសសង្ឃធម៌ការជួយគ្នារវាងមនុស្សនិងមនុស្សហ្នឹងឯងអរគុណមនាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទជ្រាបថាវត្តអារាមនេះជាទីកន្លែងដែលមនុស្សបញ្ចេញនៅសង្ឃធម៌ភាពសង្គ្រោះឧទាហរណ៍ថាដោយម្ចាស់សទ្ធានេះគាត់ជួយបង្ហើយកបូលសាលាអាគារនេះមួយអញ្ចឹងបើឲ្យគាត់យកថវិកាដែលគាត់មានទៅទៅឲ្យអ្នកស្រុកអីសួរថាងាយទេមិនងាយទេប៉ុន្តែដល់ពេលទៅយកមកដាក់ក្នុងវត្តគឺគាត់អត់មានភាពស្ទាក់ស្ទើរទេជួយខ្នះខ្នែងយ៉ាងពេញទំហឹងនេះបញ្ជាក់ពីអ្វីបញ្ជាក់អំពីមាននៅសេចក្តីទុកចិត្តក្នុងវត្តអារាមទើបហ៊ានបញ្ចេញនៅសទ្ធាដែលមានជាងវត្តអារាមនេះដើរតួនាទីសំខាន់ក្នុងភាវៈមួយដែលឲ្យមនុស្សយើងនេះបញ្ចេញនៅសទ្ធាបញ្ចេញនៅសង្ឃធម៌រវាងគ្នានឹងគ្នាហើយសង្ឃធម៌នេះវាកើតជាឧត្តមប្រយោជន៍ដល់មនុស្សជាតិផងដទៃ។